រតនង្គយាកេយាមេតតយំបពុទ្ធសរណង្គយាមេតតយំបធម្មសរណង្គយាមេតតយំបសង្ឃសរណង្គយាមេតតយំបពុទ្ធំមេតតយំបធម្មសរណង្គយាមេតតយំបសង្ឃសរណង្គយាសម្ពុទ្ធាទវេសៃយទិតិសៃសាលនមេមិសរសាទជាមហមយសង្ឃយាបរមនមេមហាបមខារណភិវណ្ណហំវាសបកតវេអនេកាឯវិញ្ញាសង្ឃាសិសកាសពតបតារណភិវណ្ណវាសពបតវេណៃកាមតរយាបយតេកន្តោសិតកាសម្បតនវតរសតេអតិយតាលិសសហសតេសសហសនិនមិយតាតសតមយសង្ឃយាបរណភិវណ្ណមបតារណភិវណ្ណវាសពបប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 
ជាពរដ្ឋដែលរស់នៅតំបន់នេះហើយបន្ទាប់ទៅក៏នមស្ការ
ការព្រះរតនត្រ័យសមាទានសាហើយក៏និមន្តព្រះសង្ឃសូត្រមន្តហើយជាប់សូត្រមន្តនឹងមានការសម្ដែងនៅព្រះធម៌ទេសនាច្រាសគោនេះកម្មវិធីនៅក្នុងកំឡុងពេលល្ងាចនេះច្រាសគោនេះតំបន់កៅថាប្រារព្ធកម្មវិធីបុណ្យណាតំបន់ប្រកម្មវិធីបុណ្យច្រើនពូននេះគឺទិដ្ឋភាពគ្រូពេទ្យណាគ្រូពេទ្យអង្គការលីកាដូពូក្រុមគ្រូពេទ្យរបស់អង្គការលីកាដូបានមកពូជួយណាព្យាបាលដល់អ្នកដែលមានជំងឺឈឺស្កាត់ផ្សេងផ្សេងនៅក្នុងកម្មវិធីបុណ្យព្រៃឡង់នេះផងដែរច្រើនពូនហើយខាងបងបងសមត្ថកិច្ចក៏អញ្ជើញមកដែរមានខាងបរិស្ថានខាងប៉ូលីសខាង PM មកផ្សេងផ្សេងណាក៏អញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនេះដែរច្រើនពូនកបនៅបានអាចាំជន់ចាន់តងបរាបល័យប្រែកហាពួកបូនមកបានក្លំក្លូនឲ្យសាត់សំដនអមលមកបាញ់ចាំងបរាបល័យប្រែកហាពួកប្រាក្រាំน้ำតំបានបាយដំកំអាយប្រយឆាន់ทางបរាបល័យប្រែថាអពុ6អាកំអើយនៅស្កលប្រយប្រកបនៅបុណ្យសាសន្តังបរាបល័យប្រែថាប្រកបនៅសាលាចាច់អនេក្រនអន្តរដ្ឋេងានทางបរាបល័យប្រែថាប្រៃឡងតោសាតំរៃប្របៃធំធំមកមកមកបានមកបានក្លំខ្លួនណណ្ដាអង្គព្រះរាជាទាំងក្រំទាំងសង្ឃបូរាបល័យប្រែថាពួកបាត់អំតំបានណកតឲ្យមានខាងកលាំងអឡាយដែរឲ្យគួនគួនប្រកាដែលញ៉ាំងប្រែថាលោកហើយភ័យឡើងភ័យសៃភ័យចាក
កំៃមានមកអបាយអើងមែនតាកម្មទៅចង់តាន់បែមកពីអតាណទៅចង់ប្រាថ្នាទៅព្រះត្នាបងប្អូនអស់បានសម្រាប់នៅទូទឹកកបប្រកាសិទ្ធិភ្នាអនុមោទនាសោផលបានគ្រប់គ្រប់គ្នាអនុមោទនាឧត្តមង្គលណវន្តេអង្គបាតតាំងទុំមរន្តមង្គលហេយោកលិតោតោសោពុញ្ញោកម្មតោតំមមង្គលអត្តមង្គលហេអង្គធម្មិកតោវិធម្មរំតោបាទសាងនឹងក៏តាមគាត់ញ៉ែបលាំងហើយ